នឹងញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ប៉ុណ្ណាការដែលយើងមានស្មារតីយើងមិនបម្រើនៃចិត្តខឹងទេចិត្តដែលស្អប់គេគឺជាការបន្ទោសរ៉ាយខ្លួនឯងវាអត់បានសុខទេចឹងណាយើងទាំងអស់គ្នាទៅខឹងទៅស្អប់មោម៉ៅជាមួយអ្នកណាដែលធ្វើឲ្យយើងមានការតោះចិត្តស្អប់មោម៉ៅរំងរមោកហ្នឹងវាបង្កើតនូវភាពមិនសុខទេនឹងតាមផ្លូវចិត្តរបស់យើងហ្នឹងចឹងណាញាតិញោមពុទ្ធបរិស័ទបងប្អូនយើងទាំងអស់អ្នកស្ដាប់នឹងគួរតែពិចារណាអំពីដំណើរនៃជីវិតរបស់យើងទាំងអស់គ្នាកាលណាបើយើងបង្កើននូវចិត្តដែលស្អប់គេនឹងហើយយើងទាំងអស់គ្នាសួរថាបានសុខទេតាមផ្លូវចិត្តរបស់យើងអត់បានសុខទេចឹងរឿងបន្ទោសរ៉ាយខ្លួនឯងតែប៉ុណ្្នឹងឯងមានស្អីបងនឹងពេលដែលយើងខឹងគេចិត្តយើងក៏មិនស្ងប់ពេលដែលយើងស្អប់គេចិត្តយើងរបស់យើងនឹងក៏មិនសុខរស់នៅក្នុងភាពជាបុគ្គលក្តៅក្រហាយតែខ្លួនឯងហ្នឹងចឹងបានលោកលើកយកមកថាអ្នកខ្លះទៅខឹងគូសថ្មទៅអ្នកខ្លះខឹងក៏ស្អប់នឹងឯងគឺនឹងគូសទឹកទៅអ្នកខ្លះគូសផែនដីទៅនឹងចឹងសភាពខឹងនឹងបើខឹងខ្លាំងវាគូសនៅក្នុងគំនូសថ្មនឹងវាដិតដាមបានជូរបងនឹងគូសទឹកទៅក៏វារលុបលឿនចឹងទៅហើយផែនដីក៏វាងាយនឹងរលុបដែរតែបើខឹងប្រកបដោយការគូសថ្មអ្នកខ្លះខឹងស្អប់បន្ទុះសរាយនឹងចង់គំនុំយកតែមែនតែនថ្មហ្នឹងណាបងហ្នឹងហើយអានឹងសភាពទាំងអស់ហ្នឹងគឺថាបើអ្នកដតីគេបដៅគេទូមានគេប្រើពាក្យមិនល្អយ៉ាងណាគេភ្លេចខ្លួនអស់ទៅហើយប៉ុន្តែចំពោះបុគ្គលដែលខឹងក្រោតជាមួយគេហ្នឹងគឺចងគំនុំគុំហ្នឹងគឺបានយូរបងបានយូរអាហ្នឹងគឺសភាពនៃបុគ្គលដែលខឹងហ្នឹងគឺមិនបានអោប្រមហ្នឹងប្រព្រឹត្តទៅនឹងការគំនុំគុំខ្លាំងតែម្ដងអញ្ចឹងបានថាយើងទាំងអស់គ្នាត្រូវតែមានស្មារតីបងមានស្មារតីទៅចិត្តដែលស្អប់ខឹងគេទៅអីបងហ្នឹងហើយការដែលយើងចងគំនុំគុំទៅវាមិនបានសុខខ្លួនឯងទេសុខភាពផ្លូវចិត្តរបស់ខ្លួនហ្នឹងវាបាត់ហើយរឿងទោសៈរឿងខឹងក្រោធហ្នឹងឯងវាបង្កើតឡើងវាคล้ายទៅជាភ្លើងវាคล้ายទៅជាសភាពមិនសុខទៅវិញទេអញ្ចឹងយើងឆ្លាតណាបងយើងឆ្លាតយើងរៀនទៅគុំបណ្ដែតបណ្ដោយអាចិត្តដែលស្អប់គេខឹងគេហ្នឹងវាមិនល្អទេហ្នឹងហើយយើងបន្ទុះសរាយយើងកើតនៅចិត្តមិនល្អស្អប់គុំគួនខឹងគេហ្នឹងវាប្រព្រឹត្តទៅមិនបានសុខទៅតាមផ្លូវចិត្តហ្នឹងអញ្ចឹងពុទ្ធបរិស័ទបងប្អូនយើងទាំងអស់ដែលយើងបាថ្នាចង់បាននៅសេចក្តីសុខតាមផ្លូវចិត្តគុំបណ្ដែតបណ្ដោយឲ្យចិត្តខឹងមោម៉ៅនឹងឯងស្អប់ជាមួយអ្នកណាហ្នឹងគឺគុំគួនបានយូរអីបងនឹងឯងយើងដឹងហើយថាបើកាលណាយើងខឹងយើងស្អប់គុំគួនអ្នកដតីនឹងឲ្យវាក្តៅក្រហាយតែខ្លួនឯងទេវាអត់បានសុខអីទេចឹងសភាពនៃសេចក្តីសុខតាមផ្លូវចិត្តរបស់យើងហ្នឹងវាអាស្រ័យយើងផងដែរតែបើពុទ្ធបរិស័ទយើងនៅតែបង្កើតនៅភាពគំនុំគុំគួនភាពមានគេអត់អញមានអញអត់គេនឹងអញត្រូវតែធ្វើឲ្យគេវិនិច្ឆ័យវិន័យទៅនៅក្នុងភ្លើងគំនុំដូច្នោះហ្នឹងហើយអាហ្នឹងវាមិនខុសអីពីយើងកំពុងតែធ្វើឲ្យចិត្តរបស់យើងនឹងក្តៅក្រហាយទៅវិញទេហ្នឹងហើយប៉ុន្តែចំពោះបុគ្គលដែលមានធម៌អប់រំមានការសិក្សាហ្វឹកហាត់នៅក្នុងដំណើរជីវិតហ្នឹងគឺលោកបានអប់រំខ្លួនរបស់លោកមិនដែលគិតទៅរឿងណាស្អប់អ្នកដទៃខឹងក្រោធជាមួយអ្នកដទៃទេគឺលោកមានការអប់រំខ្លួនឯងកុំឲ្យខ្លួននឹងឯងប្រព្រឹត្តទៅនៅក្នុងសភាពនៃការខឹងក្រោធនៃអ្នកដទៃ
អានឹងគឺចូលដល់ការវឹកហាត់ណាបងវឹកហាត់នៃការអប់រំខ្លួននឹងឯងហើយបើយើងគិតទៅបើសិនណាយើងខឹងមោម៉ៅក្តៅក្រហាយជាមួយអ្នកណាដល់ណាពុតបរិស័ទយើងទាំងអស់ហ្នឹងបងនឹងវាអត់ដែរចំណេញទេដូចពាក្យចាស់លោកថាខឹងខាតខឹងខុសខាតគ្រប់ពេលវេលាណាពេលខឹងម្ដងម្ដងស្ទើរឈឺស្ទើរជាខឹងនាំក្រុមគ្រានាំដុតតែចិត្តឯងហ្នឹងអាខឹងស្អប់គេហ្នឹងណាបងនឹងឲ្យចិត្តទុះនឹងឯងគឺប្រតិទៅនៅក្នុងចិត្តរបស់យើងហ្នឹងអញ្ចឹងខឹងវាខាតខឹងខូចនឹងគ្រប់ពេលវេលាហ្នឹងពេលខឹងម្ដងម្ដងស្ទើរឈឺស្ទើរជាហ្នឹងនឹងខឹងស្អប់គេហ្នឹងគឺថាវាប្រព្រឹត្តទៅនៅក្នុងសភាពនៃការដែលយើងមិនសុខមិនស្ងប់នឹងឯងហ្នឹងហើយអញ្ចឹងយើងកុំបណ្ដែតបណ្ដោយវាទៅអញ្ចឹងត្រូវមានធម៌មេត្តាត្រូវមានការអប់រំឲ្យបានល្អពុទ្ធបរិស័ទយើងអ្នកសិក្សានៅព្រះធម៌ហើយយើងស្វែងយល់អំពីដំណើរនៃសត្វលោកទៅយើងក៏មិនបានទៅគិតខឹងក្រោធស្អប់បន្ទុះសារាយជាមួយអ្នកណាទេញាតិញោមពុទ្ធបរិស័ទក៏រស់នៅក្នុងសភាពជាអ្នកសុខមានចិត្តនឹងឯងសុខទៅតាមផ្លូវចិត្តតើហ្នឹងវាមិនអីទេបងប៉ុន្តែវាគ្រាន់តែថាបើយើងបណ្ដែតបណ្ដោយទៅនៅក្នុងការដែលស្អប់គេបន្ទុះជាមួយគេនឹងធ្វើអីរឿងអីផ្សេងៗវាមិនបានក្តៅក្រហាយដល់គេទេចិត្តរបស់យើងទេដែលក្តៅក្រហាយឃើញទេនឹងឯងស្អប់គេមើលមុខគេខឹងជាមួយគេចងគំនុំនឹងគេរលុបបាត់អស់ហើយនៅខ្លួនឯងនឹងនៅគូសថ្មចំណាំនឹងណាខឹងដោយមិនបានរលុបនឹងឯងចាញ់ពីគំនិតគុំគួនគំនិតស្អប់របស់ខ្លួននឹងអានឹងវាបង្កើតនៅភាពមោម៉ៅក្តៅក្រហាយឲ្យខ្លួនឯងទេអញ្ចឹងយើងគិតមើលបងនឹងហើយបើយើងអង្គុយតែបង្កាត់ភ្លើងអង្គុយតែឃើញអ្នកដតីអញស្អប់ណាស់អញមិនចង់មើលមុខអញមិនចង់ជួបឯងអញមិនចង់និយាយជាមួយឯងអញមិនគួរតែធ្វើអីមួយមួយដើម្បីឲ្យជាទីអ្នកដតីគេបាក់មុខអ្នកដតីគេមិនល្អទៅហើយយើងយកអភិគំនុំអាគុំគួននឹងឯងវាទៅជាចិត្តមិនល្អទៅវិញនឹងវាបន្ទុះនៅក្នុងចិត្តរបស់ខ្លួនឯងទៅវិញទេអញ្ចឹងណាអញ្ចឹងយើងរៀនឲ្យបានល្អដោយមានធម៌ប្រព្រឹត្តទៅនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងកុំបណ្ដែតបណ្ដោយទៅតាមអសភាពនៃការចិត្តដែលស្អប់គេខឹងគេនឹងឯងវាបន្ទុះសារាយខ្លួនឯងទេពុទ្ធបរិស័ទបងប្អូនយើងអ្នកស្ដាប់ទាំងអស់គ្នាក៏អញ្ចឹងដែរនឹងហើយយើងខឹងកូនយើងខឹងជាមួយអ្នកណាណីយើងស្អប់គេបន្ទុះមិនល្អជាមួយគេយ៉ាងណាយើងប្រញាប់កែប្រែត្រឡប់នៅចិត្តល្អនឹងឡើងវិញដើម្បីកុំឲ្យសភាពនៃចិត្តខឹងក្រោធមោម៉ៅនឹងឯងវាបណ្ដាលឲ្យយើងនឹងឯងคลายទៅជាបុគ្គលមិនល្អនឹងហើយហើយតែមិនល្អពុតបរិស័ទយើងដឹងស្រាប់ហើយអសភាពនៃចិត្តដែលមិនល្អនឹងឯងវាអត់មានភាពសុខស្ងប់អីទេចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យយើងនឹងមានធម៌មេត្តាឲ្យយើងនឹងមានការឲ្យអភ័យដល់គ្នានឹងគ្នារស់នៅនៅក្នុងសភាពជាអ្នកវឹកហាត់អប់រំល្អនឹងគឺលោកឲ្យយើងនឹងមានធម៌អភ័យនឹងចេះឲ្យអភ័យដល់គ្នានឹងគ្នានឹងឯងដែលជាប្រយោជន៍សម្រាប់ការរស់នៅក្នុងបច្ចុប្បន្ននឹងវាបានសុខទៅតាមផ្លូវចិត្តមិនបន្ទុះសារាយមានការស្អប់ជាមួយអ្នកណាទេនឹងជាពិសេសគឺអប់រំខ្លួនឯងសិក្សាទៅដើម្បីរកភាពសុខស្ងប់ចិត្តតិចនៃខ្លួនឯងនឹងឯងអាហ្នឹងណាពុទ្ធបរិស័ទអញ្ចឹងយើងទាំងអស់គ្នាគួរតែដឹងអំពីសភាពនៃចិត្តរបស់យើងអាការដែលស្អប់គេខឹងគេនឹងឯងមិនល្អទេនឹងគឺជាការបន្ទុះសារាយនៃចិត្តខ្លួនឯងតែប៉ុណ្ណោះនឹងឯងខឹងស្អប់ហ្នឹងណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងយើងដឹងទាំងអស់គ្នាទៅពុទ្ធបរិស័ទក៏វឹកហាត់កុំឲ្យសភាពនៃធោខឹងនឹងឯងមកជាប់នៅក្នុងចិត្តរបស់យើងច្រើនពេកបាទ
ពីមួយថ្ងៃទៅមួយថ្ងៃទៅពុទ្ធបរិស័ទយើងត្រូវស្វែងយល់អំពីជីវិតរស់នៅប្រចាំថ្ងៃគួរធ្វើយ៉ាងណាអប់រំយ៉ាងណាកុំឲ្យការខឹងស្អប់នឹងអីវាស្ថិតនៅលើយើងច្រើនពេកកាលណាបើយើងស្អប់ខឹងជាមួយអ្នកណាណីទៅវាបង្កើននៅភាពមិនសុខឲ្យខ្លួនឯងនឹងឯងប៉ោះអញ្ចឹងយើងទាំងអស់គ្នាគួរតែប្រខាត់កុំឲ្យចិត្តខឹងស្អប់នឹងឯងវាបង្កើននៅក្នុងជីវិតរបស់យើងនឹងឯងហើយយើងរស់នៅរៀនមានមេធម៌មេត្តារៀនការលើកលែងឲ្យអភ័យដល់សត្វលោកដែលមាននៅសេចក្តីទុក្ខអ្នកណាក៏មាននៅសេចក្តីទុក្ខដែរណាញាតិញោមពុទ្ធបរិស័ទក៏ប៉ុន្តែយើងកុំឲ្យបង្កើនឬការស្អប់អ្នកដទៃខ្វះធម៌មេត្តាខ្វះការអប់រំនឹងឲ្យបានល្អទេយើងក៏បានសុខតាមនឹងតែបើយើងអង្គុយតែស្អប់អង្គុយតែមានការមិនពេញចិត្តអ្នកនេះមិនពេញចិត្តអ្នកនោះហ្នឹងហើយអញ្ចឹងទៅវាคล้ายទៅជាបុគ្គលមិនសុខមិនស្ងប់ទៅវិញទេនឹងដែលចិត្តសុខស្ងប់គឺជាការដែលអប់រំចេញពីក្នុងចិត្តរបស់ខ្លួននឹងឯងបុគ្គលដែលមានធัวនឹងឯងវឹកហាត់បានល្អនឹងឯងទើបវាបានសុខប្រសើរនៅក្នុងជីវិតប្រចាំថ្ងៃណាប៉ោះនឹងឯងអញ្ចឹងយើងរៀនទៅប៉ោះរៀនអប់រំកុំឲ្យចិត្តខឹងស្អប់នឹងឯងវាមកងុំនៅក្នុងចិត្តរបស់យើងប៉ោះនឹងឯងនឹងទើបយើងបាននៅសេចក្តីសុខពិតប្រាកដណានៅក្នុងដំណើរដែលយើងរស់នៅនឹងគុំទៅស្អប់គេអីនោះបងដែលយើងត្រូវចាំថាបើស្អប់គេគឺយើងបន្ទោសសារៈខ្លួនឯងបងឲ្យខ្លួនឯងនឹងក្តៅក្រហាយមោមៅកើតទុកមិនសុខចិត្តអីទេនឹងហើយបង្កើតទៅជាពៀបង្កើតទៅជាវិរៈបងនឹងហើយអ្នកខ្លះទៅបើយើងស្អប់គេខឹងគេនឹងយើងទៅបង្កើតនៅបញ្ហាផ្សេងផ្សេងទៅវាបង្កើតទៅជាពៀវិរៈនឹងមានច្រើនណាស់បងយើងយើងរៀនទៅបកគុំឲ្យចិត្តខឹងស្អប់របស់យើងនឹងវាក្រាបសង្កត់ហើយរៀនមានធម៌មេត្តាដល់សព្វសត្វទៅក៏យើងទទួលបាននូវសេចក្តីសុខតាមនឹងបោះអញ្ចឹងសូមអនុមោទនា